បាទ ជំរាបសួរបងប្អូនទាំងអស់គ្នា។ ហើយនេះមកច្រូតស្មៅឲ្យគោបងប្អូន ហើយស្មៅដុះច្រើនណាស់ ដោយពីធ្លាក់ភ្លៀងអញ្ចឹងទៅ គោវាអឺយើងຕົកមួយរយៈប្រហែលជាខ្ទង់មួយខែ មួយខែជាងហើយបងប្អូន អត់ឲ្យគោឬក៏ចងគោដើម្បីឲ្យវាស៊ីទេ ຕົកឲ្យវាលះ ដល់ពេលវាអញ្ចឹងទៅ វាធ្វើឲ្យអឺស្មៅហ្នឹងក៏ដុះបានល្អដែរ ហើយយើងអាចច្រូតបានកិលកិលអញ្ចឹងណាបងប្អូន ដើម្បីយកទៅឲ្យគោស៊ី។ ហើយបើសិនបើយើងចង มันបានច្រូតបានស្មៅល្អអញ្ចឹងទេ តែអីខ្លាចវាចងអញ្ចឹងទៅ វាដើរចុះដើរឡើង ហើយជុះអាចទៅ ហើយស៊ីក៏មិនបានល្អដូចយើងច្រូតដែរបងប្អូន។ នេះមកចុចត្រង់ យកអើយ អូ បងលីយកអីចូលមក សេងលីយកអីគេ បើកទ្វារមក បាច់ញើសហ៎បងប្អូនណា ក្តៅថ្ងៃរះចេញពីកើតមកអញ្ចឹងទៅក្តៅ បើយើងច្រូតពីព្រឹកវាទឹកម្សើម វាជោគជាំពេក ពេលនេះម៉ោង9ម៉ោង10នេះពេញក្តៅហ៎ រកអើយ អឺចាំផ្លេតសិន ចូលកាត់ទូរស័ព្ទ អត់ចេះបញ្ចូលកាតទូរស័ព្ទទេ តែបើបញ្ចូលលើកមុនអត់បានមកទៀត អាយើងអស់មិនអស់ថ្ងៃមុនមកទៀត ដល់ពេលនេះគាត់បញ្ចូលគាត់បាទអត់បាន មានអ្នកមិនចេះបញ្ចូលកាតទូរស័ព្ទទៀត។